ពីថ្ងៃនេះតទៅខ្ញុំប្រហែលជាឈប់លេងអំបិលឲ្យគ្នាយើងហើយទៅដល់គ្នាប្រហែលឆ្ងល់ថាចង់មកឲ្យ Mr. ណានៅសុកមិនបានជាចង់ឈប់លេងអំបិលចង់លក់ account game ចោលមូលហេតុនោះគឺដោយសារតែខ្ញុំផលអំបិលឥឡូវមានអារម្មណ៍ថាវាអត់សូវមានប្រយោជន៍ដូចមុនទេហើយក៏មានអារម្មណ៍ថាបាត់ friend ចាស់ៗទៅអស់លីងយកមកគ្នាយើងហើយអញ្ចឹងខ្ញុំវាអត់សូវមានកម្លាំងចិត្តในការធ្វើវីដេអូដូចមុនទៀតទេអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាក៏លក់ account game ដែលមានឈ្មោះតាណានេះចោលមកទៅគ្នាយើងដែល account នេះដែលគ្នាយើងអាសាស្គាល់ខ្ញុំអាសាជក់ខ្ញុំហើយខ្ញុំ idol អញ្ចឹងចំពោះ account នេះគឺខ្ញុំបានធ្វើការដាក់លក់បាត់ឲ្យគ្នាយើងក៏តែមុនយើងបញ្ជូនវាឲ្យទៅម្ចាស់ថ្មីយើងតើការមកបំផ្លាញអាកន្លែងប្រអប់នេះសិនគឺយើងប្រអប់នេះយើងសងចុងមួយឆ្នាំណាអានេះយើងបំផ្លាញទៅព្រួយសាយម្ចាស់គេទិញទៅហ្នឹងគេគ្មានចង់បានអាប្រអប់ហ្នឹងគេចង់បាន skin ហ្នឹងគ្នាយើងអញ្ចឹងខ្ញុំសម្រេចថាអាប្រអប់នេះមុនក្រោយគុំដល់គេបើដែរអញ្ចឹងខ្ញុំបើកឲ្យហ្នឹងទៅគ្នាយើងក៏តែខ្ញុំបើកប្រអប់នេះមកណាបាន skin បើដល់ normal កបសេរីអាហ្នឹងមិន normal elite ទេហើយទៅ normal ច្រឡំហើយឡើយខ្ញុំមកបើកប្រអប់នេះទៀតអស់30ប្រអប់គ្នាហ្នឹងប្រអប់វាមាន skin elite special នេះខ្ញុំមក Franco បានឯនេះកបសេរីហើយក៏បន្តបើកជាមួយណាប្រអប់អី Starlight Fragment នេះយើងខ្ញុំបើកបាន2ប្រអប់ទៅមកប្រអប់បានកៅជាងមើល9 2ដង18ឥឡូវបាន180អូខេហើយឥឡូវខ្ញុំមកបាក់ជាមួយ Starlight Fragment ទេអាកន្លែងនេះ hero ខ្ញុំមានអស់គ្នាខ្ញុំក៏សម្រេចថាដូរវាទៅបាន400ដែរគ្នាហើយខ្ញុំក៏បន្តបើកជាមួយណា skin Starlight នេះក៏ Starlight ទេកានេះគ្នាយើងខ្ញុំក៏បើកទៅអានេះ skin ខ្ញុំមាននេះគ្នាយើងអញ្ចឹងក៏វាដូរជាcoin កាយើងទៅហើយមកដល់កន្លែងនេះកម្រងខ្ញុំចេះចុចទៅគ្នាយក Pasta អីគេ special ច្រឡំចង់តាក់មាត់ហើយមកដល់កន្លែងនេះវាឲ្យយើងយកអាមេក្រូប្រកាសយកនេះខ្ញុំក៏យកចុចយកមកហើយមកដល់កន្លែងនេះកាន់តែ special នេះអាប្រអប់នេះប្រអប់ epic តែថាតកានោះខ្ញុំដូរអា skin blessing របស់ Franco ឡាយអា skin តែភ្លើងខ្ញុំដូរពីប្រអប់ពេលហ្នឹងទៅខ្ញុំក៏ដូរមកប្រអប់ខ្ញុំបើកមកមួយសមួយឥឡូវខ្ញុំបើកយក skin កตื้ខ្នាហ្មងនេះគ្នាយើងដោយសារអាខោខ្ញុំនេះអា skin ណាហ្នឹងគឺវាមានតែ5ទេអញ្ចឹងយកអានេះមួយទៀតទៅវាគ្រប់6បានមកគូម្នាក់អូយគិតគូដល់គេហើយខ្ញុំក៏បើកនេះចុចយកមកខ្ញុំព្រោះអីមកដល់កន្លែងនេះប្រអប់វាមិនសូវសំខាន់ទេសូវប្រអប់កាហ្នឹងគ្នាយើងក៏បន្តប្រអប់មួយនេះអត់មានកាក់មួយទេគ្នាយើងប្រអប់មួយហ្នឹងតតែយើងបុកweekly pack នេះខ្ញុំវាឲ្យហើយកន្លែងនេះគឺខ្ញុំសម្រេចថាដូរយកអី Crystal Aurora នេះខ្ញុំយក400មកយើង40ប្រអប់បាន400ដែរព្រោះមួយប្រអប់វាបាន10អញ្ចឹង40ប្រអប់បាន400ហើយខ្ញុំក៏បើកជាមួយអាត្រេកានេះខ្ញុំក៏យកប្រហើយមកនេះវាមាន5ខ្ញុំក៏យកប្រហើយអូខេបន្តមកទៀតមកដល់កន្លែងនេះគឺជា skin ជាប្រភេទធម្មអីគេធម្ម limited ដែរគ្នាយើងហើយខ្ញុំក៏សម្រេចថាបើកយកណាមួយទៀតមកអាកន្លែងហ្នឹងគឺអាប្រអប់នេះជាគេឲ្យ free ឯងលក្ខណៈគេផ្ញើតាមសារជាមកអត់ទេគេឲ្យម្ដងខ្ញុំក៏បើកទៅក៏បានជាមួយអា skin កាចានេះ16ខ្ញុំដូរហើយខ្ញុំក៏បើកអានេះបន្តបាន skin normal បានកាក់បានអីមើលតាមហ្នឹងគ្នាច្រើនហើយខ្ញុំក៏ធ្វើការតែបើកកន្លែងតងមួយទៀតគឺតងទី2យើងតងទី2ហ្នឹងខ្ញុំមកបំផ្លាញអានោះអាគេ Starara នោះយើងខ្ញុំក៏មកបំផ្លាញកន្លែងស្អីគេអា skin legend នេះគឺយើងហើយខ្ញុំក៏ចុចបោះយកមកបានអានោះ5មិញអូខេដាក់មួយទៀត3ប្រអប់អូខេមួយទៀត4ប្រអប់ចុងក្រោយគឺ5ប្រអប់យើង5ប្រអប់តាមនេះកាំងសេញអស់លេងមកហើយខ្ញុំក៏សម្រេចចិត្តថាកន្លែងនេះដាក់ម្ដងមួយមកខ្ញុំក៏ដាក់ម្ដងមួយដាក់60ម្ដង60ខ្ញុំក៏មក claim មកកន្លែងនេះសិនហើយកន្លែងនេះហៅដាក់5ក៏ថាគ្រប់ណាវាមានពេជ្រវាមាន Crystal Aurora ដែរគ្នាមានទឹកថ្នាំដែរក៏តែចុងក្រោយត្រមួយដែរទៅប៉ាក៏អត់គ្រប់ហើយឥឡូវខ្ញុំត្របាច់យកឲ្យលឿនឲ្យឆាប់អ្នកគ្នាមើលចាប់ចប់ហើយខ្ញុំក៏ត្រពេញទៀតអស់លាលុតយទេអាកន្លែងនេះអស់លាលុតមកហើយវីដេអូយើងអាហ្នឹងជាមានតែប៉ុណ្្នឹងទេអញ្ចឹងជាចុងក្រោយបើសិនជាគ្នាយើងគាត់ចង់ដាក់ពេជ្រដែលមានតម្លៃធូរថ្លៃសមរម្យសុវត្ថិភាពខ្ពស់មិនប៉ះពាល់ដល់ account មកប៉ះពាល់ដល់សុខភាពអ្នកគ្នាអាចតាក់ទងទៅខាងក្រៅ B Store បានតែខាងក្រៅ B Store យើងឥឡូវមិនថាតាំងពី Mobile Legends មិនថាតាំង Free Fire ក៏ពុទ្ធតែមាន promotion យើងបើ Mobile Legends យើងវិញចំពោះ Weekly Pass ឥឡូវនៅខាងគាត់តម្លៃតាមបារី28សេនដែរប៉ុណ្ណោះកប់សេរីគឺយើងគឺថាធូរថ្លៃមែនតើហើយបើ Free Fire វិញក៏កាន់តែធូរថ្លៃជាងគ្នាយើងម៉ាន់នេះផានខាងក្រៅ B Store ឡើងសតតែ6រៀលជាងអ្នកគ្នាបើមិនដាក់ទេចោលឲ្យគ្នាយើងតែឥឡូវ even Free Fire ក៏ចេញមកបន្តដែរអរគុណ